ទសងិជនជីទីគោរពអាមេរិកអនុញ្ញាតគម្រោងលក់រົດក្រោះ A5 ក្នុងទំហំទឹកប្រាក់2.53ពាន់លានដុល្លារឲ្យទៅរូម៉ានីដែលជាប្រទេសសមាជិកអង្គការ NATO មានព្រំប្រទល់ជាប់អ៊ុយក្រែននេះបតាមការចិញ្ច່າຍដោយទីភ្នាក់ងារសាព័ត៌មាន AFP នៅថ្ងៃសុក្រទី10ខែវិច្ឆិកាឆ្នាំ2023 ការពិថ្ងៃប្រហស្សបដានីសហរដ្ឋអាមេរិកបានប្រកាសពីការយកប្រោមរបស់ខ្លួនសម្រាប់គម្រោងលូរត់ក្រាស់ M1A2A5 រួមជាមួយសម្ភារៈបបព័ន្ធដទៃទៀតក្នុងទំហំទឹកប្រាក់សរុប2.43ពាន់លានដុល្លារ ដុលរូម៉ានីដែលជាប្រទេសសមាជិកអង្គការ NATO មានព្រមប្រតល់ជាប់អ៊ុយក្រែននេះតាមការចែងផ្សាយដោយទីព្រញ្ញាសារព័ត៌មាន AFP នៅថ្ងៃសុក្រទី10ខែវិច្ឆិកាឆ្នាំ2023ទីព្រញ្ញាកិច្ចសហប្រតិបត្តិការសន្តិសុខកាព្វជា DSCA នៃกระทรวงកាព្វជាអាមេរិកបាននិយាយក្នុងសេចក្តីថ្លែងការណ៍យ៉ាងដូចនេះថាកម្រងលក់រົດក្រោះនេះនឹងគាំទ្រកម្មវត្ថុនៃកូននយោបាយកាបរទេសនិងសន្តិ សក្ដិជាតិរបស់សហរដ្ឋអាមេរិកតាមរយៈការជួយពង្រឹងសន្តិសុខរបស់ប្រទេសមួយជាមួយសម្ព័ន្ធមិត្ត NATO របស់យើងដែលដើតតួនាទីជាកម្លាំងដ៏សំខាន់សម្រាប់ស្ថិរភាពនយោបាយនិងសេដ្ឋកិច្ចនៅទ្វីបអឺរ៉ុបយ៉ាងណាមិញពុំមានការបញ្ជាក់ថារົດក្រោះប្រមាណគ្រឿងនិងត្រូវលក់ឲ្យរូម៉ានីឡើយ ហើយកំរងครั้งលើចាំបាច់ត្រូវឆ្លងកាត់ការសម្ដែងចុងក្រោយពីសហភាអមរិកគុំមិនចេះថារូម៉ានីមានព្រំប្រតល់ជាប់អ៊ុយក្រែនដែលជាប្រទេសបានធ្លាក់ក្នុងសង្គ្រាមប្រឆាំងការឈ្លានពាន រុស្ស៊ីតាំងតាពីខែកុម្ភៈឆ្នាំ2022មកចាប់តាំងពីបេះនោះសហរដ្ឋអាមេរិកបានប្រឹងប្រែងបង្កើនកោដចំនួនយោធានឹងការលក់សព្ពវិវត្តឲ្យទីក្រុងគីអូក៏ដូចជាបណ្ដាសម្ពន្ធនុមិត្តនៃអង្គការ NATO កាលពីដើមឆ្នាំនេះទីក្រុង Washington បានសន្យាផ្តល់ឲ្យអ៊ុយក្រែននូវរថក្រោះ A5 សេរីមុនចំនួន31គ្រឿងហើយកាលពីចុងខែកញ្ញាប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានបញ្ជាក់ថា រົດក្រោះមួយចំនួនបានទៅដល់ជាបណ្ដោះបណ្ដអាហើយ